អត្ថប្រយោជន៍នៃសណ្ដែកហូឡង់ទៅដើម្បីទទួលបាននូវសុខភាពល្អអ្នកជំនាញបានបង្ហាញថាការបរិភោគនៅបន្លែពិតជាទទួលបាននូវប្រូតេអ៊ីនជាច្រើនមែនហើយបើប្រៀបធៀបទៅនឹងអាហារសាច់ក៏មិនខុសគ្នាច្រើននោះដែរក្នុងនោះការបរិភោគនៅប្រភេទសណ្ដែកក៏ទទួលនូវប្រូតេអ៊ីនផងដែរដូចជាសណ្ដែកហូឡង់ទៅជាដើមសណ្ដែកប្រភេទនេះបានផ្ដល់អត្ថប្រយោជន៍ច្រើនទៅលើសុខភាពរបស់អ្នកអ្នកអាចពិសារទាំងសំបកឬក៏ឆ្កឹះយកតែគ្រាប់ក៏បានសណ្ដែកនេះមានពណ៌បៃតងចាស់រាងទ្រវែងវាមានផ្ទុកនូវសារធាតុមេតាខេរ៉ូទីនដែលវាបានផ្ដល់អត្ថប្រយោជន៍ដល់រាងកាយរបស់អ្នកក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺមហារីកនិងបញ្ហាខ្វះឈាមក្នុងបេះដូងទៀតផងក្រៅពីសារធាតុនេះវាផ្ទុកនៅក្នុងសារធាតុរ៉ែកាល់ស្យូមផូស្វ័រដែលសារធាតុទាំងនេះដើរតួនាទីក្នុងការដំណើរការរបស់សារពាង្គកាយរបស់អ្នកប្រចាំថ្ងៃដើម្បីទទួលបាននូវសុខភាពល្អម្យ៉ាងវិញទៀតវាក៏បានផ្ដល់នូវជាតិសរសៃដែលអាចជួយរំលាយអាហារបានយ៉ាងល្អថែមទៀតផង។